ប៉ុន្តែខ្មោចខ្មោចហ្នឹងហើយឃើញហ្នឹងឃើញពេលមកប្រមាណម្ដងដំបូងគេឃើញមកប្រមាណដំបូងគេឃើញមក6:20នាទី6:20នាទីហ្នឹងឃើញវាម៉េចខ្មោចហ្នឹងឃើញគេត្រីរងត្រីលូតហ្នឹងអញ្ចឹងបាទលូតលូតហើយខ្ញុំបាញ់បាញ់អាចទី5:01ប៉ុណ្ណោះហើយគេគេត្រីហ្នឹងគេជាមនុស្សចាញ់ពីមនុស្សភ្លាមភ្លាមមកអញ្ចឹងបាទគេជាមនុស្សភ្លាមភ្លាមហើយវាថាអូមកតាពីប៉ុណ្ណាអញធ្វើអីអញមកអញ្ចឹងបាទហើយបានហើយបានពេលជួបជួបមកម៉ាត់ពេលឲ្យជួបផ្ទាល់មួយខ្មោចហ្នឹងមកម៉ាត់ម៉ោង25នាទីអេអាជួបញ៉ៃគ្នាបាទជួបញ៉ៃគ្នាខ្ញុំវាយត្រីហ្នឹងឲ្យហ្នឹងវាយត្រីឲ្យហ្នឹងជួបហ្នឹងវាលែងទីត្រីតែជាមនុស្សអញ្ចឹងបាទអេប៉ុន្តែឲ្យទេប្រាប់អញដំបូងហ្នឹងមកថាអត់ទាន់បានជួបទេហ៎អេដំបូងហ្នឹងជួបហើយអញ្ចឹងបាទជួបផ្ទាល់ហើយអញ្ចឹងបាទជួបផ្ទាល់ហើយអឺតាមមកវា10000ធ្វើបាបវាបានវាអញ្ចឹងហើយខ្មោចហ្នឹងប្រុសហើយស្រីស្រីស្លៀកពាក់មិនដែរស្លៀកខោកបយខោកបយអាវអីបាទអាវអាវយឺតខ្មៅសក់អលង្ការអាយុហែប្រហែលអាយុវាយីបង8 10 20ដូចខ្មោចក្មេងដែរអញ្ចឹងម៉េចបងឯងមានសុំវាសុខសប្បាយទេកបយមកធ្វើបាបអីដែរខ្ញុំសុំបាទអើខ្ញុំសុំវាវាថាបូវានៅអត់សុខផងអ្នកហ្នឹងគាត់នៅមិនសុខទេអញ្ចឹងបាទអើចឹងចាំស្អាតអញទៅអញមិនមែនឲ្យ50000ទៅមកអញ្ចឹងហ្នឹងហើយគាត់វាថា10000ធ្វើវាហ្នឹងអា10000ណាផងហើយខ្ញុំសួរវាវាថាអត់ទេវាថាខ្លាចតែអញ្ញាមកជាមួយអាព្រីងណាមកពូសัตว์មកអញ្ចឹងបាទខ្ញុំសួរវាថាវាអត់ផងវាអត់ចេះផងដល់ពេលខ្ញុំវាខ្លាចតែអញ្ញាហ្នឹងអើខ្ញុំក៏វាចេះទៅសោតអីវត្តជាមួយវត្តបល័យអីថានេះទេណាបាទវាទៅជាប្រជាទៅជាអីចឹងទៅវាទៅពូយើងចឹងអើអញ្ចឹងខ្ញុំសំស្អាតទៅទៅអញមើលអាហ្នឹងអាទីមកចឹងអាហ្នឹងទី3ទី9ណាទី9ខែ12ឆ្នាំ2019ណាបាទហើយយើងស្អែកព្រឹកឯងទៅដល់ស្អែកថ្ងៃទីត្រង់ណាបាទបងអើបានហើយចឹងបាទបាទបាទអូខេតើបងឯងមិនមកនៅម៉ានឯងមកអើចាអើខ្ញុំចាអើចាំមើលមុនលោកឯនៅក្បែរហ្នឹងឲ្យមកជួយបដោះបដិញយល់ទេកថាវិបត្តិមានមនុស្សវាតែមកកថាជួតោងខ្ញុំមិនអើចាំមើលស្អែកឯងទៅដល់ហើយអញ្ចឹងណាចាបាទអូខេបាទអញ្ចឹងបាទដេកអញ្ចឹងដេកទូរស័ព្ទកុំបិទអញទេមិនចូលណាខ្ញុំមិនបិទទេបាទអញ្ចឹងបាទបាទ